សួស្តីបងបង Corolla Cross ស៊េរីឆ្នាំ2023មួយគ្រឿងនេះតើចូលស្តុកបងបងបាទទឹកថ្នាំចិនបញ្ជុំមានឆ្កូតមានក្លិតខ្លះខ្លះកាំងមុខបាទហើយអក្សរ2 BW បងបងបាទមួយគ្រឿងនេះស៊េរីឆ្នាំ2023ពណ៌សកម្មៃបងបងដែលចាប់អារម្មណ៍រថយន្តប្រភេទលក្ខណៈគ្រួសារស៊ីសាំងតិចបាទស៊ីនសាំងចំណុះ1.8បងបងមួយគ្រឿងនេះខ្ញុំសូមណែនាំជូនបងបងបាទសម្រាប់សមាជិកគ្រួសារ4 5នាក់បាទខាងក្នុងរថយន្តប្រភេទស៊ីឆ្នាំ2023នេះ22 23ពណ៌ Terra Rosa បងបងបាទគីឡូប្រើប្រាស់បាន30000បងបង30000គីឡូស៊ីនទឹកថ្នាំស៊ីនប្រជុំហើយគ្រឿងក្នុងទំនើបខ្លាំងបងបងប្រភេទនេះជីហាប់ណែនស្រួលផ្លូវឆ្ងាយជន់បាទជន់បានជន់បាននឹងបាទរត់ smooth បងបងប្រភេទប្រើប្រាស់ប្រអប់លេខ CVT បាទ Corolla Cross ស៊េរីឆ្នាំ2023ប្រើប្រាស់សាំងសុតបងបង1.8សំចៃ100គីឡូស៊ីត្រឹមខ្ទង់7លីត្របងបងបាទអាចតិចជាងនឹងទៀតបងបងខាងក្នុងស្អាតសម្រាប់សមាជិកគ្រួសារល្មម4 5នាក់បងបងបាទបងបងដែលចាប់អារម្មណ៍បាទអាចតាក់ទងមកទៅតាផ្លេសបាទណាត់មើលរថយន្តផ្ទាល់ហើយប្រភេទនេះមានដំបូលបើកបងបងបាទបើកចេញក្រៅបានដាក់ផែនទី map Android Auto, Apple CarPlay ឆ្ងាញ់ហ្នឹងបងបងតម្លៃ30ជាងតិចតួចបងបងតំចូលស្តុកបាទពីក្រុមហ៊ុនទៅដាក់តម្លៃពិសេសជូនបងបងត្រឹមតែ32,900ដុល្លារទេបងបងលក្ខខណ្ឌធានាសិនប្រអប់លេខជូនហើយកាត់ឈ្មោះជូនបងបងទៀត។